ក្រសួងហាផ្ទៃនៅថ្ងៃទី17ខែតុលាឆ្នាំ2024នេះបានប្រកាសកលទូទាំងច្រានចោចំពោះគ្នានេះហ្វេសប៊ុកដារាខាន់ជាសកម្មជនក្រមប្រចាំងនិរទេសខ្លួននៅប្រទេសអឺរ៉ុបតែបានផ្សព្វផ្សាយមូលបង្កាច់ថាចំណាត់ការបោះសម្អាតគ្រឿងញេរបស់ក្រសួងហាផ្ទៃជិការប្រកាសសង្គ្រាមប្រចាំងនឹងក្រុមគូសារសម្ដេចដេជោនិងសម្ដេចធិបតី ក្រសួងការបរទេសចាត់ទុកថានិតិកាភមូលបង្កាច់លៀបពួរជាក្នុងចេតនាទុច្ចរិតញុះញង់អុចអាលឲ្យមានការភន់ចឡំក្នុងចំណោមសាធារណជនជាតិនិងអន្តរជាតិមកលើក្រសួងការបរទេសជាពិសេសសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្តេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រសួងការបរទេសក្តីអតីតថ្នាក់ដឹកនាំម្នាក់ៗអភិសនទេបរិទ្ធសោសុខាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបច្ចុប្បន្នក្តី តា look, son, quiero, ំងតែចောင်းចាំនៅនគរយ៉ាងខ្ពស់នៅគុណឧបការៈរបស់សម្ដេចនាយោក្នុងក្រុមគ្រូសារសម្ដេចស្ទើពេញមួយជីវិតរបស់លោកបានលះបង់គ្រប់យ៉ាងសម្បីតែជីវិតដើម្បីប្រជាជាតិនិងប្រជាជនសម្ដេចនាយោអតីតនាយករដ្ឋមន្ត្រីតាំងតែដាក់នៅពីធានក្នុងការក្តៅកគុកប្រជាខាងគ្រឿងញៀនរហូតបង្កាត់អាញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀននិងមកដល់បច្ចុប្បន្នសម្ដេចធិបតីក្នុងនាមនាយករដ្ឋមន្ត្រីបានបន្តពង្រឹងយុិនក្នុងការចាស់ដាក់ចេញយុទ្ធសាស្ត្រថ្មី ដោយបានចាត់តាំងឧបនាយករដ្ឋមន្ត្រីចំនួន4រូបដឹកនាំដោយអាញាធិបតីជាតិបច្ចុប្បន្នខាងគ្រឿងញៀនដែលមានឯកឧត្តមសន្តិបណ្ឌិតណេសវឿនឧបនាយករដ្ឋមន្ត្រីជាប្រធានក្នុងន وق រ្សមហាផ្ទៃមានឯកឧត្តមអភិសន្តិបណ្ឌិតសោសុខាជាអនុប្រធានផងដែរដែលទទួលតែកតែមានមោតកៈភិបនឹងស្ញប់ឆាងក្រៃលែងចំពោះសុខន្ធៈនឹងសកកម្មភិបដឹកនាំប្រកបដោយបញ្ញាស្វាហាប់មឹងមាត់ច្បាស់លាស់របស់សម្ដេចហ៊ុនម៉ាណែត ក្នុងការបង្ការទុបស្កាត់និងការបដិមើសគ្រឿងញៀនយ៉ាងមានប្រសិទ្ធភាពគឺមន្តដោយការប្រដិតមូលបង្កាយរបស់គណៈនេខ័នដោយអឌអេនខម៉ាស់នៅឡើយក្រុមស៊ុំមហាផ្ទៃសូមបញ្ជាក់ថាតាមគោលការណ៍ច្បាប់ក្លឹមសារមូលបង្កាយញុះញង់ហុចអាររបស់ជនជាតិដទេសខ្លួននៃក្រៅប្រទេសអឺរ៉ុបមានជាត្យបសំគ្រប់គ្រងជាបដិមើសដែលទូឡាកាអាចຈັດនៅទេវធីបានលើបពេលនេះសមាជិកជំនាញក៏បានស្នើជាកំណត់សាវដាជនជាតិនេះបញ្ជូនក្នុងអាជីក្របក្រង មុខសញ្ញារុចរាល់ផងដែរជាថ្មីម្ដងទៀតគឺសូមហាផ្ទៃបានអភិវនីសាធិរៈជនគុំជឿគុំយកច្រឡំគុំចែកក្រុមលេខបន្តនៅការផ្សព្វផ្សាយខ្លឹមសាររបស់មូលបង្កាច់ពុទ្ធផលអិចអាគមប្រយោជន៍ទាំងឡាយដូចករណីខាងលើនេះជាដើមដើម្បីរួមគ្នាប្រឆាំងនឹងនីការនឹងការផ្សព្វផ្សាយព័ត៌មានខ្លាំងខ្ល្លាយរបស់ក្រុមនឹងបកគលអក្តិមួយចំនួននឹងរួមគ្នាប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ជាមួយរាដ្ឋាភិបាលក្រុមការដឹកនាំដោយឆ្លាតវៃរបស់សម្ដេច បវរធបតីហ៊ុនម៉ាណែត